lịch khách nhà từ cù sông xa cao phía đầy đần đần rùi. Ngày tì xem sắp khai tù la cho nà mộc bòm bòm rồi cả sắp rầm buồn. Mộc đò lẹ cà nà cù chì vết bò. Ôn xâm lại, ta ôn đăng tế, bong kết hà bong chì mần nụ mà nẹ ta miên xâm nàng, nâng sắp khai mần côn, chiên kê bong bắt nâng lời lộc nịch. Rực mình nhí, lúc ba nẹ mạng bò, còn bàn cho tất đầy đần đần ôn tam cập vị nhí. Hai lúc ba nẹ mạng, rồi bỏ ôn có rôm tự tù, dọc ca đầy đần đần ôn, ai bò chỉ cú chỉ bật lũ áo xa. Bò mình nâng xe màn thả, sẽ cái đầy sổ mày rồi bỏ bò, ai tới chỉ ca bật đôi chân lấy sóc. Bò sang sở bài rì rì nà, miền ở vầy kịp bàn thì đã là vầy vầy chẳng ổn. Đã bọn Pratana trong bàn rục ôn chì cù chì vứt lại từ chì cà vứt. Bọn sông xa này dàn ôn thà. Bọn nâng xe mọt trong cuộc tại ôn mà nẹ quất. Bọn nâng thân ạ thân ôm ôn. Ai xe mà nâng chì vứt. Bọn to su. Su xe lắp nâng thua vầy vầy chẳng ổn đạm bầy ôn. Bọn nâng khách khóm thôi luôn. Bọn ai khá lại thì chỉ xóa mây đó là ổn. Rồi bọn ổn, nâng chỉ bây đa rồi bọn ổn dương tiền phí. Bọn nâng thôi ai chỉ vật dương tiền phí. Miên sức đầy sốc, miên sức hẹn mình cố trên kê bọn phát nở lửa lộn nịch. Ổn phía bàn đôi chỉ cổ bếch mùi cổ đại miên đâm lại mình ai cắt lại bọn. Bọn sừng khâm thả, bé đông rồi bọn bọn. Bé đông rồi bọn ổn, nâng rồi cố chung bọn tay mà nẹ. Smok bong tay mà nè, nâng khai tới chiều nèm rai đó là ổ, rồi bọc con dương tèm phì. Đợt đây smok trọc, bị bọc xâm ươn. Ý khách nhà tôi khu song xá, đạch liên ngay bịt nình. Em rịch ngay tì bầm bầy, hai tôi là chân nam bì bọn bầy. Mộc đò cành nhà, cu chì vật, rồi bọc bọc. Nơi lơ bị phục lục ní khâm miên à vầy tê ôn đại thua ở bóng sắp bài rì rì. Đôi đại bóng bàn an xâm bọt ôn đại bọc bọc tại đại vị trà đa tương tu á xó rà bọc ôn. Hát đôi chè, hát đôi chìm miên bình nhiên rư có chết đây. Prapi sẽ đầy sốc tốc rà bọc ôn nâu ai miên. Tu á xó chìa vật hộ tập rì. Bạn chỉ chết của ở nhóm sắp bài rì rì, đôi bạn chụp một ôn tòa. Tu ạ xò cả làng, đời xa thầy rụt tếp ạp xò nà nó. Ê, cứ ca tì trong mà riêng đầy đó trở lúc trở lùn, rồi bỏ khu xong xa nhóm tếp ạ. Bất mê ta ôn, nâng bóng, nâng chân ai bị nhiên. Ta vì nhiên nâng chất bóng, nâng chất ôn chìa tích. Bóng tay tay kịch, nâng tay tay sổ mày, mộc đo ôn cực đầm hàm trên trời. Bê về lìa đại dương nâng trâu chục nìa, đạm bay nâng ruột nâu chìa mùi kì nìa ốc môi chì vật nục, có chất mộc đo hai đại ôn. Nâu tay băng mùi khai tì tì. Vân tay, rồi viên mùi khai nì. Xâm rạp bóng, hát đôi chìa ruột, rồi sát tà vọt anh chân. Rồi chụp bóng tay tay kinh, sụp bần khơi ổn, bóng tay tay nực, khơi ca dương nâu bị khơi nâu tiết chết thân nhìn. Ôn tay tay bà lại lên những bóng, hai sai cọc ấp, ổn. Ca đã bóng miết cho ngài đã bay một bần to ca sắc xa nợ bó ra tình nhìn. Cứ ra tay của ôi bóng sẽ lành ổn, nực ra lập ổn khlang bị một ngày tới một ngày. Đức này, cho ôn như nhầm tục, đam bay tự tù bà nơi. Sốp hẹn mặt cô rồi bỏ dương tàng phí như hàng mục nạ ổn. Bọn sông lìa ôn sân hài. Nên sông nha chất đo bò rì sật mọc đo ôn. Vì bò nẹ sông ươn. Lý khách lại tọp,
លិខិតខាងលើទាំងពីរភ្នំពេញជំនួសរាត្រីដ៏ត្រជាក់ថ្ងៃទី15ខែតុលាឆ្នាំ2003ជូនមកដល់បងសំអឿនបណ្ដោចិត្តអូនបងលិខិតរបស់បងពោពេញទៅដោយមនោសញ្ចេតនារបស់បងពិតពិតអូនអានហើយអានទៀតជាច្រើនលើច្រើនសារពុំមានអូនទ្រាន់ទេបងថ្លែងប្រាប់ថាសប្ដាហ៍បងនឹករលឹកមកដល់អូនឥតខានមួយថ្ងៃណាត្រង់នេះអូនសូមបញ្ចូលពាក្យដដែលនេះមកកាន់បងវិញគឺថាអូនក៏តែងតែនឹករលឹកមកបងដូច្នេះដែរហើយអូនសូមបន្ថែមពាក្យនេះថាលក្ខណាស្រឡាញ់តែបងសំអឿនតែម្នាក់ប៉ុណ្ណោះស្មោះតែបងម្នាក់ប៉ុណ្ណោះខ្លួនប្រាណអូនរក្សាទុកជូនសម្រាប់តែបងរាល់ពេលរាត្រីមុនពេលចូលដំណេកអូនតែងតែអុជហុកបន់ទេពធីតាបន់សន់សូមឲ្យតែបងបានជួបនឹងសេចក្តីសុខកំបីមានជំងឺអ្វីមកបៀតបៀនបានឡើយសូមឲ្យបងនឹកតែអូនស្រឡាញ់តែអូនស្មោះតែអូនកុំឲ្យបងស្រឡាញ់នារីណាក្រៅពីរូបអូនអូនខ្លាចដូចសុខជាសិទ្ធិមួយគ្នាពោលថាឃ្លាតឆ្ងាយណាស់ចិត្តឬក៏បានស្វាយណាស់ក្រូចណាស់បងនឹងសូមឲ្យពេលវេលាមួយខែនេះកន្លងទៅឲ្យឆាប់ឆាប់អូននឹងបងនឹងអាងបានជួបមុខគ្នាទីបំផុតនេះអូនសូមញ្ញាសាញ្ញាសេចក្តីនឹករលឹកមកបងនៅសេចក្តីនឹករលឹកយ៉ាងក្រៃលែងនឹងទឹកចិត្តដ៏បរិសុទ្ធរបស់អូនមកដល់បងអូនរង់ចាំបងនឹងនឹករលឹកមកដល់បងជានិច្ចអូនជាកម្មសិទ្ធិរបស់បងតែម្នាក់ពុទ្ធលោកអវសានពីសិមលក្ខណាលិខិតផ្ញើទៅមិត្តនារីភ្នំពេញថ្ងៃទី5កញ្ញាឆ្នាំ2003អូនលក្ខណាទីស្នេហាអូនសំឡាញ់បងមានសេចក្តីរីករាយណាស់ដែលបានចាក់អក្ខរាមួយជូនអូនដើម្បីប្រាប់អូនឲ្យដឹងថាបងស្រឡាញ់អូនណាស់ចិត្តនេះបើបងមិនបានអូនមកជាគូគាប់ទេបងមិនអាចគ្មានអូនបានទេព្រលឹងមាសបងគ្មានអ្វីមួយដែលអាចមានអំណាចមកបំបែកបងចេញពីអូនបានឡើយស្នេហារបស់យើងនឹងស្ថិតនៅលើគុណធម៌ព្រមទាំងមានអាយុយឺនយូររាប់ម៉ឺនឆ្នាំជាអមតៈស្នេហ៍យើងអ្វីបត់តែទើបនឹងរីកឡើងថ្មីថ្មីក៏ដោយក៏បញ្ចេញនូវការកក់ក្តៅមិត្តភាពនិងការយល់ចិត្តផ្សារគ្នាយ៉ាងស្មោះស្ម័គ្រតាំងពីយើងបានលាក់ទៅក្នុងអន្លង់នៃសេចក្តីស្នេហាគ្នាចំពោះគ្នាទៅវិញទៅមកយើងបានដឹងក្នុងចិត្តជានិច្ចថាស្នេហាយើងដូចជាដូរតន្ត្រីដែលប្រគំឡើងត្រូវចង្វាក់គ្នាយ៉ាងពីរោះស្នេហារបស់យើងបរិសុទ្ធជាងអ្វីទាំងអស់ពោលគឺជាស្នេហាដ៏ប្រសើរមានន័យជាងគេបំផុតក្នុងលោកយើងនៅតែស្នេហ៍រវាងគ្នានឹងគ្នាបីប្រៀបបីដូចជាសមុទ្រទោះបីជាសមុទ្រទាំងអស់រីងស្ងួតជាថ្មមេឃរលំភ្នំរលាយជាទឹកបងតែងតែសបិនឃើញអូនយល់សប្តិឃើញថ្ងៃដ៏សុខដងខិតចូលមកដល់បងសុបិនឃើញគេហាត់ការដ៏ស្កប់ស្កល់ដ៏ស្កឹមស្កាយដែលមានសួនច្បាររីកស្គូស្គីហើយដែលនៅទីនោះអូននិងបងរួមរស់នៅជាមួយគ្នានោះអវសានអូនមិនដូចចិត្តបងបងសុបិនឃើញអូនគ្រប់ទិវារាត្រីបងតែងតែតោះនៅជាមួយអូនជានិច្ចបើមិនបាននៅជិតខ្លួនប្រាណទេ
ឲ្យ តែ នៅ ក្នុង ជាប់ សន្តិ អារម្មណ៍ របស់ អូន ក៏ បាន ដែរ រួច បង ដើរ ទៅ ក្នុង ផ្លូវ នានា ដើរ ក្នុង សួន សាធារណៈ ហើយ យូរ ម្ដង ម្ដង បង នឹង ទាញ រូប ថត អូន មក គយ គុណ ឃើញ ស្នាម ញញឹម របស់ អូន ទោះ បី ជា អ្នក ផង ទាំង ពួង សម្លឹង មើល មក បង គេ យល់ ថា បោះ ឈ្មោះ ប៉ុន្តែ ទុក ឲ្យ បង ប្រាប់ អត្ត កម្បាំង មួយ ដល់ អូន អូន សម្លាញ់ ដួល ចិត្ត បង បង ឈ្គួត ឈ្គួត ព្រោះ តែ ស្រឡាញ់ អូន បង សង្ឃឹម ថា អាពាហ៍ពិពាហ៍ របស់ យើង នឹង ប្រព្រឹត្ត ទៅ នៅ នាង ខាង មុខ ឆាប់ ឆាប់ នេះ ហើយ ហើយ បង នៅ 3 បង ត្រាក់ ធ្នោម ត្រកង អូន ក្នុង រង្វង់ ហត្ថា ដ៏ ស្រាល ស្រាល នឹង លើ ដើម ទ្រូង ដ៏ ទន់ ភ្លន់ របស់ អូន អូន កំពូល ស្នេហ៍ បង បង សូម បញ្ចប់ សម្បត្តិ ត្រឹម នេះ ចុះ សន្យា ថា នឹង សរសេរ ជូន អូន ច្រើន ជាង នេះ ទៅ ទៀត អ្វីៗ សម្រាប់ តែ អូន ម្នាក់ ជា កម្ម សិទ្ធិ របស់ អូន លុះ អវសាន ពី បង អ្នក សម្ពឿន លិខិត ញ៉ា ទៅ គូ កំណាន ចិត្ត នំ ពេញ នៅ ថ្ងៃ ទី 6 ដុល្លារ ឆ្នាំ 2003 លក្ខណៈ ទេព អប្សរ របស់ បង អូន សម្លាញ់ បង នឹក អូន ណាស់ មិន បាន ជួប មុខ អូន មួយ ថ្ងៃ ប្រៀប ដូច ដែល បង មិន បាន ជួប អូន រាប់ សតវត្ស អញ្ចឹង តាម ការ ពិត ការ ថត នៅ ឆ្ងាយ ពី អូន ពេក ធ្វើ ឲ្យ បង ស្ទើរ តែ ទ្រាំ មិន បាន ពេល បង បាន ជួប មុខ អូន ម្ដង ម្ដង វា ធ្វើ ឲ្យ បេះ ដូង របស់ បង ស្ទើរ តែ លោត ខុស ចង្វាក់ ទៅ ហើយ បង មាន អារម្មណ៍ រំភើប ខ្លួន បង ឡើង ស្រា ស្ទើរ តែ ហោះ 3 ប្រកង កតណៈ ណោម អូន ពី ចម្ងាយ ហើយ បញ្ហា ស្មុគ ស្មាញ ការ លំបាក ចិត្ត ទាំង ឡាយ វា ក៏ បាន ស្រាយ រសាយ រលីង អស់ ពី ខ្លួន របស់ បង នឹង កាន់ តែ ធ្វើ ឲ្យ បង មាន កម្លាំង ចិត្ត តស៊ូ នឹង បញ្ហា ជីវិត ដើម្បី បាន គ្រប់ អូន បង ហ៊ុន ហ៊ាន ពុះ ពៀ គ្រប់ ឧបសគ្គ បង ហ៊ាន លះ បង អ្វីៗ ទាំង អស់ សូម្បី តែ ជីវិត របស់ បង បង មាន សេចក្តី រីករាយ ណាស់ ដោយ ដឹង ថា នៅ តែ 4 ថ្ងៃ ទៀត ទេ យើង នឹង ទៅ កំសាន្ត នៅ ឆ្នេរ ខ្សាច់ ជាមួយ គ្នា ពេល នោះ អូន នឹង ដឹង ថា តើ បង ស្នេហ៍ អូន ដល់ កម្រិត ណា ប៉ុន្តែ រយៈ ពេល 4 ថ្ងៃ វា ហាក់ ដូច ជា យូរ ឆ្នាំ ណាស់ សម្រាប់ បង ពី 1 វិនាទី ទៅ 1 វិនាទី ធ្វើ ឲ្យ បង កាន់ តែ ចង់ ជួប មុខ អូន ខ្លាំង ឡើង ខ្លាំង ពេល ថ្ងៃ បង បន់ ឲ្យ តែ ថ្ងៃ ព្រះ សូរិយា ឆាប់ លិច ហើយ ដល់ ពេល យប់ មក ដល់ បង បន់ ឲ្យ តែ ឆាប់ ពេញ និង អាង ដល់ ថ្ងៃ យើង បាន ជួប មុខ គ្នា ទៅ ព្រលឹង អូន តើ អូន ដឹង ទេ គ្រប់ វិនាទី បង តែង តែ នឹក ស្រមៃ ដល់ អូន ជានិច្ច ជា ពិសេស រៀង រាល់ រាត្រី បង តែង តែ សុបិន ឃើញ ថ្ងៃ ដែល យើង បាន ជួប មុខ គ្នា នៅ ថ្ងៃ ខាង មុខ គឺ សុបិន ឃើញ ថា យើង ទាំង ពីរ បណ្ដើរ គ្នា តាម ឆ្នេរ ខ្សាច់ សាសង អូន បង ផែន ផែន ហើយ អូន បាន វាចា ទាំង ទន់ ភ្លន់ ចេញ ពី បេះ ដូង ដ៏ បរិសុទ្ធ របស់ អូន ប្រាប់ មក អូន ស្រឡាញ់ តែ បង ស្រឡាញ់ តែ បង អ្នក គត់ ក្នុង ចិត្ត នេះ ស្មើ នឹង ជីវិត របស់ អូន នឹង យើង តែ 2 នាក់ នឹង ងាប់ គ្នា ពួន ក្នុង សាច់ ប្រណាំង គ្នា សាច់ កាក អាយ ហើយ យើង តែ 2 នឹង គេ នៅ ក្នុង រូប បេះ ដូង ដែល យើង តែ 2 បាន គូ នៅ លើ ស្នេហ៍ ខ្សាច់ ជាមួយ គ្នា ភ្លើង ទៀន ក្រោម ពន្លឺ នៃ ដួង ច័ន្ទ ព្រះ ដ៏ ត្រត្រង បង តែង តែ បន់ សន់ បួង សួរ សូម ឲ្យ សុបិន របស់ បង ក្លាយ ទៅ ជា កាស ពិត សូម អូន ឧស្សាហ៍ សរសេរ សម្បត្តិ មក បង ផង ឲ្យ បាន ជា រឿយ រឿយ កុំ បៃ ខា អូន ដឹង ទេ ពេល ដែល បង បាន អក្រាន អាន អក្រា ដែល កើត ចេញ ពី ចុង ម្រាម ដៃ ដ៏ ត្រលុក ព្រម ទាំង អក្រា ដែល ផុស ចេញ អំ ពី បេះ ដូង ដ៏ បរិសុទ្ធ របស់ អូន ម្ដង ម្ដង ប្រៀប ដូច ជា បង បាន ជួប ភក អូន អញ្ចឹង ឃើញ ស្នាម ញញឹម ដ៏ មាន មន្ត ស្នេហ៍ របស់ អូន សម្បត្តិ របស់ អូន មួយ ច្បាប់ មួយ ច្បាប់ ហាក់ ដូច ជា មាន វិញ្ញាណ ឬក៏ ចេះ ស្ដី ប្រាប់ បង ពី មនោសញ្ចេតនា របស់ អូន ប្រាប់ បង អញ្ចឹង ដែរ
bong miên bong an hay an thiết mình chết scop scop xong ôn chuyện thả bong tần tần rồi chăm ngày nụ một đỏ group màu group nít tí tên bọc chưa chết bong cho ôn bình rồi chết bọc nít chụp yếu bệnh thao chết sẻ hạ tăng sông rồi bọc bọc trong phố ôn xâm lạnh chỉ cảm ơn sự tại ôn mình lại phút đi nhẹ xâm ơn lý khất lại tọp từ lý khất thăng lưu tăng phí bọn xâm ơn công phú sẻ hạ bọn xâm lạnh ôn bán tích phú xâm bất bọc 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 bình tự đoàn mà nó xin kết nạ អាការៈដែលកើតចេញពីបេះដូងរបស់ឫសរបស់បងបានធ្វើឲ្យអូនកាន់តែមានសេចក្តីស្នេហ៍ចំពោះបងទៅកាន់តែខ្លាំងឡើងៗរហូតដល់អូនតែងតែនិយាយប្រាប់ខ្លួនឯងថាចិត្តនេះអូនមិនអាចមានបងគ្មានរូបបងបានឡើយនឹងសូមប្រាថ្នាឲ្យបានជួបបងគ្រប់គ្រប់បងសម្លាញ់បងដឹងទេចិត្តស្រឡាញ់របស់អូនចំពោះបងក៏មិនខុសពីសេចក្តីស្រឡាញ់របស់ឫសរបស់បងចំពោះអូនដែរ អូនតែងតែបន់ស្រន់ឲ្យឆាប់ដល់ថ្ងៃដែលយើងបានជួបមុខគ្នានៅឆ្នេរខ្សាច់ក្រុងព្រះសីហនុឆាប់មកដល់ទីអូនតែងតែនឹកគិតដល់បងគ្រប់វិនិច្ឆ័យអូនតែងសុបិនឃើញបងរៀងរាល់ទិវារាត្រីអូនតែងសុបិនឃើញដល់ថ្ងៃមង្គលការរបស់យើងទាំងពីរថ្ងៃដ៏សែនសុភមង្គលជាងគេនៅលើលោកនេះ ក្នុងរបៀងបួនថ្ងៃខាងមុខនេះគឺជាដំណើរកំសាន្តរបស់យើងការជួបគ្នានោះនឹងសប្បាយកំពេកណាស់នៅពេលនោះយើងនឹងរាយរាប់ពីជំរៅបេះដូងរបស់យើងទាំងពីរប្រាប់គ្នាទៅវិញទៅមកហើយយើងនឹងបានបង្កើតនៅអនុស្សាវរីយ៍រាប់ម៉ឺនសែនជាមួយគ្នាចំពោះរឿងសរសេរឲ្យបានញឹកញាប់វិញអូនពុំអាចឈប់លើស្នេហាបានឡើយអូននឹងសរសេរហើយសរសេរទៀតដូច្នេះ សូមបងបណ្ដូលចិត្តរបស់អូនរងចាំមើលផ្លូវអ្នកនាំសារជាទីពីទីសំណាក់ចិត្តរបស់បងចុះបងបងអឿនកំពូលស្នេហ៍អូនអូននឹកមកមឹកដល់ថ្ងៃគ្រប់បងនឹកបងគ្រប់ពេលវេលាទាំងដោយចិត្តស្នេហាដ៏បរិសុទ្ធចំពោះបងពីអូនសឹមលក្ខណា